សូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់បទចម្រៀងដ៏ផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំមកសូមជូនព័ត៌មានក្រោមចំណងជើងថាបាទលឿនណាបាទចិត្តចេញខែបាទកូនបាឡាវីយ៉ានឹងប្ដីដាក់ប៉ុន្មានសញ្ញានេះបាទក្ដីសុខបាក់ពេញដំណឹងហើយឆ្លៀតប្រាប់ថាក្រឡពីដឹកដៃគ្នាចូលរោងការតាមប្រពៃណីកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021 បាទរហូតមកដល់ពេលនេះបាទមានរយៈពេលប្រមាណ1ឆ្នាំហើយចំណងស្នើរបស់នារីឡាវីយ៉ានិងលោកប៉ូលីសរុកសង្ហាឈ្មោះហេកេមានការតៃល្អប្រសាឡើងអ្វីដែលកាន់ឲ្យធ្វើនឹងចំណងស្នើពួកគេកាន់តែរឹងមាំទៀតនោះក្រោយពីទទួលបានចំណងដៃកូនប្រុសបាទជាដំណាក់ជំរុំគ្នាហើយដល់ឆ្លងកាត់ការពីថ្ងៃទី12ខែធ្នូឆ្នាំ2022កន្លងទៅដោយកិត្តមកដល់ពេលនេះមានអាយុបាទ1ខែហើយ កូនប្រុសរបស់អ្នកទាំងពីរមានឈ្មោះថាបាហៀងអារិយាថាយុបាហាវរតនៈតាំងពីកើតមកបាភ្លាមមានមុខគូឲ្យស្រឡាញ់បាត់ទៅហើយជាមួយទៅនឹងត្រមោះឡើងស្រួយឲ្យដល់ចិត្តចាញ់ខែទៀតនោះមើលទៅកាន់តែគូឲ្យស្រឡាញ់ថែមទៀតផងនៅពេលដែលកូនចិត្តចាញ់ខែនោះអ្នកទាំងពីរក៏បានបង្ហោះរូបថតដោយ បាក់គ្នាដើម្បីបញ្ជាក់ជំវិញរឿងនេះអ្នកនាងលោករីយ៉ាបានបញ្ជាក់ថាចិត្តចេញខែអ៊ូនផាយុបាទឲ្យអ៊ំពូមីងចំណែកលោកហៀងគឹមហេងក៏បានបង្ហោះធរੂពមិនបានសំឡឹកជំក្រូសានៅថ្ងៃទី8ខែមករាហើយក៏ប្រាប់យ៉ាងខ្លីថាចិត្តដល់ថ្ងៃចេញខែបាអ៊ូនផាយុឲ្យបងប្អូនថ្ងៃទី12ខែ1ឆ្នាំ2023 រាមរជាណីណាកគមត្រគលឺអនមត់សរសាចម្ពោះកូនរបស់ពួកគេអូនជាអើយបាកើតមកស្អាតណាស់ក្របពូចបាននឹងក្របពេជ្ររបស់បាម៉ាក់បាលឿនណាស់ភ្លេចភ្លេចចិត្តមួយខែបាត់រតនៈបាកំឡោះបាត់ប្រុសរតនៈអាចមានឃើញអូនតែនតែនសោះបងជា បាទដូចនេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូស៊ុនមេតា লাই កនិង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា